ថតវីដេអូអានេះកម្មវិធីប្រកួតមហូបនៅវិទ្យាល័យហ៊ុនសែនដល់មជ័យណាអាមហូបនេះគឺបាយមាន់ហើយណាំបាទមើលតំណងនេះឈីសម៉ាស្ទ័រឈីសនេះទី2អីគេលក់អីឆាកាពិណាបាទមើលបន្លែតំណងហ្នឹងណាស្រស់ដល់ពេលខាងនេះអីគេខាងនេះអូខាងនេះឆាម្រះប្រៅបន្ទាជៀនបាទសង្ស័យទិញគេដាក់ដឹងអានេះបង្ហែមតំណងហ្នឹងណានេះអីគេហកគ្រឿងទីនេះលិញកុលក្រៃពេលនេះកកោណាបាទឡាកកោបាទឡាកកោនេះគឺបាទអត់ជាប់ទេដោយសារដាក់កលិញហូមិនដាក់ចិត្តគេចាំតែដាក់ទៅចាំដល់ពេលនេះលក់នេះគឺឆាលំឡាក់បាទអូពិសេសនេះផ្អែមស្នោតផ្អែមខ្មែរណាមើលមើលថាឆ្ងាញ់ជាប់អត់ឆ្ងាញ់ធ្លាក់បាទនេះទឹកគ្រឿងទៀតអូថ្ងៃនេះលក់អត់ទៅហើយលក់បាទបន្លែទៅនោះអឺអីទៀតបាក់អើយអូនេះបង្អែមយើយ៉ានំបញ្ចុកណោះនំបញ្ចុកទឹកទឹកប្រហុកមិនទឹកកាពិទេបាទក្រុមនេះក៏ប្រហែលជាធ្លាក់ដែរបាទដោយសារលួចវាលត្រីបាទហើយអត់ទេដល់ក្បាលអឺខាងនេះអីទឹកគ្រឿងនេះក៏ស្ងោស្រស់ហើយទៀតណោះវាខ្លាចរៀកហើយនេះសម Master Chef ហើយនេះបាទនេះឆេះធំណោះ